ុសិទ្ធិជនជាទីគោរពនិងជាទីមេត្រីឥឡូវនេះយើងឈានចូលដល់ការប្រកួតទូសំសំពិន្ទុដើម្បីឈានទៅដណ្ដើមរង្វាន់និយាយរួមគឺពានរង្វាន់ ISI Palm រដូវកាលទី2ហើយសម្រាប់ការប្រកួតនេះក៏សូមថ្លែងអរគុណដល់ក្រុមហ៊ុន ISI Palm ជាប់ភូមិជីនរ៉ន ISI Palm គឺជាផលិតផលរបស់ក្រុមហ៊ុន ISI Steel សម្រាប់ការប្រកួតគូនេះតម្រូវទៅលើលោកអញ្ញាកណ្ដាលនៅលើសៃវៀនគឺលោកទេសរិនសូមជូនសមាជិកការប្រកួតគូសន្សំពិន្ទុដណ្ដើមពានរង្វាន់ ISI បង្គោលក្រហមបច្ចុប្បន្នបាត់ពិសោធន៍នៅលើសៃវៀនចំនួន109ដងឈ្នះ76ដងចាញ់26ដងនិងស្មើ6ដងមកពីក្លឹបប្រដាល់ពុទ្ធសរីវង្សកីឡាពោសានជ័យគ្រូបង្ហាត់លោកណនរិទ្ធលោកស្រីដែលមានកញ្ញាក៏សូមស្វាគមន៍កម្ពុជាអ្នកប្រយុទ្ធគុនខ្មែរមកពីខេត្តកំពង់ចាមមានចាប់ហោរីឯបង្គោលខៀវបាត់ពិសោធន៍នៅលើសេវៀនចំនួន93ដងឈ្នះ67ដងចាញ់22ដងនិងស្មើ4ដងមកពីក្លឹបប្រដាល់ជូលេមួយថៃគ្រូបង្ហាត់លោកសិរិនសោដានឆៃលោកស្រីនិងកញ្ញាក៏សូមស្វាគមន៍អ្នកប្រដាល់ដែលមកពីខេត្តសូរិនប្រទេសថៃនីលវៀងចានបាទព្រៃមិត្តទីមេត្រីជាគូចង់ក្រោយហើយក៏ជាគូដំណើរទៀន ISI ជារដ្ឋការទី2តែនេះគឺជាការជួបនៃលោកទី3របស់កីឡាករទាំងពីររៀងកីឡាករកម្ពុជាមឿនសុខុនិងញូវ៉ាងច័ន្ទបាទមឿនសុខុទី9គាត់ឈ្នះ1និងចាញ់1ដែលញូវ៉ាងច័ន្ទគាត់ចាញ់នឹងទី9តែម្ដងបាទញូវ៉ាងច័ន្ទវាស្នាមិនខុសពីកីឡាករដាក់ពីយើងបាញ់មិញទេបាទគឺកីឡាករចំចត្រាបាទនេះក៏មិនទៅហើយក៏មិនធ្លាប់មិនមែនធ្លាប់បាក់ដែរមិនទៅហើយកីឡាករកម្ពុជាដែលមានវ័យ25ឆ្នាំមកកំពុងប្រមាណថា70បាទគាត់បាក់ជាមួយនឹងនីវ៉ាងចាន់ប្រមាណឡោហើយតែពីមុននីវ៉ាងចាន់ប្រឹងខ្លាំងណាស់បាទមិនឥឡូវនេះវាធ្លាក់ដៃតិចណាបាទមិនទៅហើយមកដល់ពេលនេះគាត់ប្រកួតបាន109ដងហើយបាទឈ្នះ76ដងនិងចាញ់26ដងនៅនេះក៏ដែរគឺសន្លប់18ដងបាត់ពិសោធន៍ទីប្រកួតចុងក្រោយមិនសុខចញ្ញាកីឡាករផ្នែកណយប៉ប៉ៅអ៊ីននៅទឹក3ហើយក៏ចាញ់កីឡាករថៃកាត់បារាំងដេតូបាទក៏តតថាញ់ឡាក់បាត់បន្ទុះវិញបាត់សម្រាប់កីឡាករបង្គោលគៀវនៅវ៉ាងចាន់បាទសម្រាប់ទីប្រកួតដែរចាញ់ហ្នឹងគឺមិនបានគួរគាត់ស្គាល់ដែរបាទបាទថៃផើលោកហេនសេរីស្ពឹងលោកហេនសេរីទៅជួយយើងដាក់ថៃទេបាទនិយាយខ្មែរជាមួយនៅវ៉ាងចាន់តែមកបាទបាទគាត់ដែរចេះនិយាយខ្មែរនៅវ៉ាងចាន់ដែរការប្រកួតលើនេះគឺគេទៅបានល្អដែរតែបញ្ហាគីឡូគាត់ធ្វើទៀតពេកហោបាត់72បាទបើប្រឹងដល់ប្រហែល15គាត់ប្របាក់មែនទែនគាត់បានរអអអគីឡូក៏អស់អស់ឡើងវាយបាទចឹងតែធ្វើឲ្យគាត់ចាញ់ទុកតែបើ68ទេប្របាក់ធ្វើនៅវ៉ាងចាន់ណាបាទបាទវ៉ាងចាន់គាត់បានយេពេលគាត់បានបាច់ក្បួយជាសំនៀងគាត់ចាញ់ជាសំនៀងនៅសាក់គាត់អស់បាទគាត់បើថាកាចប្រើចង្គង់ចាក់ទៅវិញទៅមកបាទគាត់ដាក់កម្ពោលលើនឹងមិនព្រិចតែអត់បាទមើលមកពេលគាត់ក្លោប្រឹងពេកទៅនៅវ៉ាងចាន់ហ្នឹងមិនធម្មតាសម្រាប់ដល់គីឡូដល់តែគាត់នៅគីឡូហុកវាយគីឡូហុក5បានណាល្អខ្លាំងមែនតើតែឡើយនេះ
េសានេះហើយគឺជាវិវិថាដល់ប្រមាណឲ្យបានដល់ឡើងវាយបាញ់មិញណាបាទមុនឡើងវាយបាញ់មិញនេះគឺនីវងចាស់ក៏បានប្រាប់ខ្ញុំថាគាត់មិនទៅជាខ្លាំងទៅមុនដោយសារឥឡូវគាត់វាយតែនៅក្នុងបន្ទាយគាត់ណាគាត់នៅក្នុង5ទៅ6ដែរបាទការវាយរបស់គាត់នៅក្នុងបន្ទាយញឹកញាប់បាទហើយការត្រៀមខ្លួននោះក៏បានត្រៀមខ្លួនល្អនៅក្នុងបន្ទាយគាត់ដែរតែគាត់ថាបើវាមិនល្អដូចតាពីមុនត្រៀមទៅវាយនៅតាមស្ថានីយ៍តាមធងនៅក្នុងថ្ងៃណាតែពេលនេះគាត់វាយទៅតាមបាទបន្ទាយគាត់ហាត់ត្រៀមរងគ្នាហើយតាមតែយើងខ្លាំងនេះចាប់អារម្មណ៍មកគេជឿយើងបាទទី1ចាប់ដើមនោះគឺសំខាន់បន្ទួររបស់ក្រុមហ៊ុនអាយស្អាយស្ទីលដណ្ដើមពានក្នុងការទី2ជើងទី3ហើយលោកវង្សកាន់លោកបង្គោលជឿចាញ់ទាំងពីរប្រកួតវាអាចមិនទៅឈ្នះមួយចាញ់មួយអូយចំប្រអប់ហើយតែអូនេះគឺជារឿងមួយដែលអចេតនាបាទការទាត់ហើយនឹងការងាកខ្លួនរងហ្នឹងគឺខុសខុសដែរឡខុសបាទអត់បានមកដៅម៉ាស៊ីនមកជួយទៅស៊ីបាទញ៉ៅអាមសូលីឡាគេជាឡានេះគឺជាគាត់ដែរបាទបាទគាត់រៀងបាទយាដែរគាត់គិតថាគាត់ជាក្រៅគាត់ជាក្រៅឡើងលើឡើងលើប្រាដូចទៅបាត់ចិត្តដែរចឹងចង់ជឿចូលដល់កន្លែងណាគាត់ជាក្រៅនេះបងចាំងឯនេះដូចគាត់ស្បមានសង្ឃឹមតិចញ៉ាំមួយចង្ហុចលោកមានមកបាទបាននិយាយថាចាប់ដៅអត់ដល់ជឿជីបាយហើយព្រោះបាទជាទីការប្រកួតរបស់ទីប្រកួតបានចាញ់ចាញ់យ៉ាងខ្លាំងផងដែលមានត្រេកទៀតតោជិះរបស់ផងបាទតាមពិតទៅការគាត់គុតគីឡូហត់8ហត់9ពេញពេញពេញមកខ្លាំងមកបាទហើយដល់8ឡើងនឹងចាញ់ក៏បានទេគាត់ហ្នឹងហើយមិនទៅត្រូវការជិះជំនះនេះជាបានទីចាំបាច់ហើយព្រោះដល់បងជិះពីប្រកួតទៅធំតែគេរំចាំតែបាច់មើលគេឆ្ងាយមើលរឿងសុបាកណ្ដាលតែបាក់ហានដល់បបាយបាទតែឥឡូវនេះមើលទៅដូចជាមានជាបញ្ហាប្រហែលក៏ជាដែរណាតែចាំមើលជាងមានឱកាសដូចជាការប្រមាថរបស់ដៃគូដូចជាបាយបាអញ្ចឹងណាបាយបាប្រមាថគឺធន់ដល់ប្រមាថទៅមានណាគាត់គាត់គឺបោះចប់ដែរចូលមកទឹកពីបាទហើយត្រូវតែប្រយ័ត្នជួយទី2ដល់ឡាណាជួងមិនបានវាយទេបងខ្ញុំថាប្រអាចជោគជ័យមកដល់ត្រូវត្រូវអូយបាទនៅបោកបានទៀតណាបាទនៅបោកបានទៀតមនុស្សប៉ុណ្ណឹងលើកឡើងបាត់ទេមកបាទនៅបានចាយបាត់របស់ទៅរួចកាលពីសប្តាហ៍មុនបែកឥឡូវចិត្តវិញហើយនៅបានចាត់បាទចាយពីចាយមកធ្វើទៅអត់ស្គាល់បានបាទបាទចាប់ជើងបានសម្លេងមកជើងទៅវិញមកបរាបាទនេះបានចាន់បានការទាត់បែបនេះបាទស្រៀតនេះគឺជាអ្នកទាត់ក៏ជឿអ្នករើក៏ជឿតែអ្នកទាត់មានឱកាសអាចបោជើងក៏មានដែរព្រោះតែតាអ្នករងបុកពីកាយជើងចំស្មងជើងឬក៏ចំប្រលាក់ក៏ជឿអ្នកទាត់នឹងមានរឿងហើយបាទបុកកាយជើងកន្លែងហ្នឹងគឺគឺថាចាំទទួលយកតែម្ដងមួយដៃតាមឲ្យទាត់មួយទៀតបាទគាត់ដល់ចាប់តែពីមុខតែនេះមិនដឹងយកបាយកន្លែងណាទៀតទេមានវាងចានបាទបាយមួយដល់មួយក៏តែប្រាថ្នាឲ្យជួយផងតែគាត់ថាមិនមានអ្វីការឡើងចុះសម្រាប់នេះវាងចានក៏ជើងនេះជើងទី3តែសុខហុចក៏ជើងទីឈ្នះដាច់ខាតដែរហើយណាបាទ
មិនចង់ចាញ់ព្រោះកណាចាញ់ឱកាសឡើងទៅវាបន្តហៅដូចគេថាតាត់ងាយទៅឆ្ងាយទៅតែកាប់ហើយតែនេះមិនចាញ់ក៏លក់អូយបាប្រឹងបោកសុចយល់តែបើអត់មានខ្សែរែងជួយក៏វាដល់តែក្រៅនៅកម្លាំងដែរបាទតែមួយទៅពីរនេះបាទមិនបានប្រញាក្រៅស្រងអស់អ្នកបាទលោកពេលរិនជួយផងបាទតែចូលមកត្រង់ត្រង់នៅវាងកាន់ហើយរកតាតម្រុំប្រគល់មកគាត់តាមដំណើរដែរបាទនៅវាងកាន់អបងអត់ទេយកមកបន្តកោការទៅទេបាទទៅតាមទេបាទហើយអរមួចាស់របស់គាត់ចាប់ដើមរែងរែងមកទៀតហើយចាប់ពីសប្តាហ៍មកចិត្តលឿនណាបាទបាទចិត្តមែនតែកើតអត់តាមប្រហែលទេអត់តែបាទបាទបាច់តាមរាយការទៅទៅដល់ប្រព័ន្ធមកទៀតបាទតែមកទៀតហើយបាត់ប្រាក់ឈឹងចោលម្ដងទៅមកដល់ហត់នៅបង្កាន់ទៅគេអីយ៉ូយតោងតារែងតោងតារែងអត់ទៅឲ្យរែងហើយបាត់ពលីបាទតោះឲ្យមួយនេះទៅឲ្យណាគេគិតទៅឲ្យព្រះតោងតារែងគឺច្រើនដងណាបាទមកតោងតោងទុកដែរមកតោងទៅឲ្យគេទៅឲ្យគេទៀតបាទបាទយ៉ាតាមតោងតារែងយីនេះចាស់ទៅឲ្យជួលបាត់ចង្អាប់ដែរហើយតែយ៉ាចង់ហើយប្រាមិនយ៉ាងងាយច្រើនណាចាប់ព្រះយ៉ាងរាប់បាយតែបាយក៏ហុចអស់ថាគាត់ថោកដាក់ថោកនេះអឺបាក់ទុកណាបាទអាយយបែកខ្នងបែកមកដែរតែមិនដល់គាត់ដែរទេមកតើហើយទុកនឹងទៅទេនេះវាកាប់យ៉ាងតែទៅហុចតែទៅគ្រាប់មកដៃលែងទួលអកពូទៅខ្លួនឯងតែទៅហុចចង់ដួលដែរមិនត្រង់ទុកមួយពីរគាត់ជិះក្រោមគាត់ខែមកជើងទៀតតែមកជើងទៀតអាយ៉ាចាប់ទៅទីពីរយ៉ាងទីតីអាសូវចេញច្រើនទេចេញមួយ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 បាទតែពេលដែលខាងខ្ញុំខែមកចេញរបស់ខ្ញុំណាចូលដល់ទី3ហើយហុចចូលបាត់ស្វែងដាក់ចំមកយើងទៀតបាត់តាមតោះវិញរបស់យ៉ាងនេះរបស់យ៉ាងមានគ្រប់ស្ដាដូចទៅដែរបាទទីកូនមួយនេះទៀតអត់ស្បងហើយបាយឆក់មួយរបស់មួយទៅហុចបាត់មួយទៀតអត់អត់ហត់តែនៅទៅមិនទៅអូចបាត់តាមតោះហុចបាត់តាមវិញទៅមួយទៀតទៅហុចបាត់តាមវិញបាត់តាមទៅបាត់អើទៅឯងបាត់ទៅវិញទៅញ៉ាំហើយរត់ទៅវិញបណ្ដាប្រទៀនលោកកាន់ចាប់ប្រាមួយតាមបង្ហោះតាមរត់ទៅតាមទៅហើយតែមួយទៅទៅវិញបាត់បន្តលោកញ៉ាំរ៉ាក់រងគោលតាមទៅបាទខ្ញុំមានតាមដៃមានបាទ
ៅតែនិយាយបាទកាលាបាទអុយសលប់សលប់តលកាត់បន្ទុកបាទលេងធ្លាប់បើយើងតែធួលងធួលងទៅយើងតែគេទៅធ្លាប់គេធ្លាប់ទៅថាគេតារស់ពីរដងតែតែគេមានពីរដងលើកទី3កាត់ហើយបាទកាលាគាត់ចាស់ចាស់លេងនិយាយឥឡូវនិយាយតែបែកបែកគាត់ว่าจะตัวต่อโต้โหจับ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 คนนี้มันจังหล่อนะมาเรียกมาเป็นพี่มันจังหล่อไปเลยอาตาเจ้แต่สั่งตรงไปเนี่ยมาไปคอมเบย์เลยไปคอมเบย์เอาละใจง่ายนี่บางจันต้องให้ตัวไปชอบเนี่ยตายโอ้ยเอ้ยเอ้ยเป็นยังอยู่นี่บาสลอมมาว่าใจมาจะคงเรียกใบเท่าไรบ้างใบเท่าไรបីប្រគួនមាវងច័ន្ទក៏បាយទាំង3លើកនេះបាយផងសឡប់ផងបាទមុននឹងប្រកាសជ័យជំនះក៏មានដំណឹងល្អដំណឹងល្អមួយទៀតបាទដំណឹងល្អមួយទៀតហើយក្រុមហ៊ុន ISI Steel បានលើកទឹកចិត្តឧបត្ថម្ភដល់កីឡាករកូនខ្មែរមើលសុខភាពចំនួន40ម៉ឺនរៀលបាទគុណទេជនជាទីគោរពជ័យជំនះដោយលោកអញ្ញាកណាបញ្ឈប់នៅក្នុងទឹកទី3ហើយក៏ទទួលបាន3ពិន្ទុបន្ថែមទៀតបានមកលើបង្គោលក្រហមមឿនសុងហើយកាត់មិនសុខទទួលប្រាក់ឧបត្ថម្ភពីម្ចាស់ឧបត្ថម្ភបាន ISI Steel ឧបត្ថម្ភ40ម៉ឺនរៀលដល់កីឡាករមឿនសុខដែលបានទទួលជ័យជំនះធ្វើឲ្យគូបំងការប្រកួតបាទបាទឲ្យតែដៃគូដូចដៃគូដួលឲ្យដៃគូម្ខាងទៀតសន្លប់បាទ ISI គាត់សบายចិត្តនឹងជូនទូឧបត្ថម្ភបាទមែនឲ្យគាត់ខ្លាចឲ្យអត់ទេបាទសบายចិត្តក្នុងការជួយឧបត្ថម្ភដល់ការប្រកួតនៅលើខ្សែវិញពិសេសគឺខាងគុំខ្មែរយើងតែម្ដងបាទលោកហេតុទាំងលោកយេតម៉ែព្រោះខ្ញុំឲ្យសន្លប់ដែរទៅសួរខាង ISI សិនមានទេបាទទៅតាមមានផ្ទះមកខ្នងបាទចាំធ្វើខ្លួនឯងបាទអរគុណបាទប្រិមត្តទីមិត្តថ្ងៃនេះគឺព្រឹត្តិការណ៍នៃការប្រកួតទាំងដណ្ដើមពិន្ទុសន្សំពិន្ទុ ISI ខាងបានបញ្ចប់ទៅហើយគឺថាមានកម្ពុជាយើងឈ្នះមួយនិងចាញ់មួយហើយចាញ់សន្លប់ដូចគ្នាទៀតបាទបើយើងនិយាយអំពី3គូបាទ3គូទាំងមិត្តភាពទាំងការប្រកួតគូសន្សំពិន្ទុបាទបើឆាមកជំចត្រាគាត់ធ្វើមកល្អទេបាទជំចត្រាគាត់ទៅហើយរបួសគាត់របួសក្រមជើងមួយពោះទឹកពីរបាទអញ្ចឹងធ្វើបានល្អចាញ់គ្រឿងក្រៃលោកហ្នឹងក៏ធ្លាប់ប៉ះគ្នាដែរតែមិនលឿនមកថានឹងពេកទេបាទហើយគឹមមេស្នាបាទគឹមមេស្នាបានលុយច្រើនជាងគេបាទលុយច្រើនបាន100,000ផងត្បូងឯគូវ៉ាបង្ការប្រកួតបាន400,000ទៀតអញ្ចឹងសរុបមក500,000បាទ500,000សុខនេះបានតែ400,000ទេបាទចាញ់គឹមមេស្នា100,000ហើយក៏យើងមិនភ្លេចទេបាទក៏យើងតែងតែថ្លែងអំណរគុណដល់ខាងក្រុមហ៊ុនបាទ ISI Farm
គាត់លើកទឹកចិត្តមិនថាការប្រកួតគូទី1គូទី2ឬក៏ការប្រកួតគូអន្តរជាតិទេឧបត្ថម្ភជានិច្ចបាទនេះក៏ជាចំណែកមួយក្នុងការលើកស្ទួយដល់វិស័យគុនខ្មែរយើងព្រោះថាអ្នកបដាដែលមកប្រកួតប្រគួនមិនមែនសុទ្ធតែគាត់ធូរធារទេគឺគាត់មានការខ្វះខាតច្រើនដែរទើបគាត់ឆ្លៀតពេលមកដូចថាអ្នកខ្លះបាទគាត់ដឹកបន្លែផងធ្វើការសំណងផងធ្វើការងារសន្តិសុខផងគាត់ឆ្លៀតពេលមកធ្វើការបង្ហាត់ក៏ហើយរកថវិកាថវិកាមួយផ្សេងទៀតដើម្បីបន្ថែមគប់គង់ជីវភាពតខ្លួនផងដែរបាទក៏ដូចអ្នកបដាយើងមួយចំនួនណានិយាយចំមកពេលខ្លះគាត់វាបានចាប់ចង់សម្បានដែរបាទដោយសារតែបញ្ហាជីវភាពដូចជាសុខុចយើងក៏ខ្ញុំស្គាល់ដឹងថាអតីតរបស់សុខុចគាត់ធុតកង់3ដែរបាទធុតកង់3កង់3បាទឥឡូវគាត់ប្រាស់នៅជីវិតដេសាគាត់មានសមត្ថភាពឡើងខ្ពស់ហើយក៏គាត់មានកេរ្តិ៍ឈ្មោះបានទទួលសាយក្បត់អីចឹងទៅក៏រដ្ឋាភិបាលបានគ្រប់សមបាទប្រិមត្តទីមេត្រីពេលវេលារបស់យើងក៏ដល់ទីបញ្ចប់ហើយមុននឹងគ្លៀតពីលោកអ្នកទៅសូមអរគុណដល់ម្ចាស់ប្រធានកម្មវិធីគឺ ISI Farm ជាប់ធុនជានិរន្តរ៍ ISI Farm ជាផលិតផលរបស់ក្រុមហ៊ុន ISI Steel យើងនឹងជួបគ្នាវិញនៅសប្តាហ៍ក្រោយវគ្គសន្សំពិន្ទុបន្តទៀតជាមួយនឹងគូដណ្ដើមពិន្ទុបន្តទៀតបាទលោកយាយម៉ៅបាទសម្រាប់ពេលនេះយើងខ្ញុំតា២នាក់រួមជាមួយនឹងក្រុមការងារសូមអរគុណនិងសូមគោរពលា